របស់ឯងគឺនៅលើខ្លួនរបស់ឯងនឹងហើយតែពេលនេះខ្លួនឯងគឺវាទៅទីស្អាតតបងឌីយើងចាញ់ទៅវិញខ្ញុំមិនចង់នៅទីនេះឈ្លោះជាមួយស្រីម្នាក់នេះខ្ញុំតែខាត់ទឹកបាត់អត់ប្រយោជន៍តោះជើងចេញទៅអត់ទេអត់ទេឈប់សិនក្រុមជើងសុទ្ធតែជារូបភាពបោកប្រាស់មានមិត្តល្អនៅពេលដែលខ្លួនឯងមានមានក្តីស្រឡាញ់គ្រាន់តែជាភាពខ្លាញ់ខ្លាយតើមនុស្សទាំងអស់នោះគេចាំបាច់ធ្វើរូបភាពខ្លាញ់ខ្លាយទាំងអស់ឡើងធ្វើអីតើគេមានក្តីសុខណាស់មែនទេតែគេរស់នៅជាមួយនឹងភាពប្រណិតភាពបោកប្រាស់គេសប្បាយចិត្តប៉ុណ្ណាទេតែគេអាចសម្ដែងល្ខោនដាក់ខ្ញុំបានជីវិតគេមានន័យខ្លាំងណាស់មែនទេតែគេបោកប្រាស់មនុស្សដូចខ្ញុំនេះតែខ្ញុំរស់នៅសល់អ្វីខ្លះតើអ្វីក៏ខ្ញុំមិនសល់ដែរសូមបែរតែការស្រឡាញ់ខ្ញុំត្រូវស្រឡាញ់អ្វីទៀតតើស្រឡាញ់ខ្លួនឯងស្រឡាញ់អ្នកណាផ្លូវឯងគ្មានតែសល់អ្វីទេឯងគ្មានសល់អ្វីទាំងអស់បែបនេះតើឯងរស់នៅដើម្បីអីតើអ្នកមកក្តីស្រឡាញ់ខ្ញុំលែងសារអ្នកធ្វើឲ្យខ្ញុំខូចនឹងស្គាល់អ្នកណាជុំវិញខ្លួននៅពេលនេះតើខ្ញុំមានអ្នកណាខ្ញុំចង់ផ្អែកស្មើបំបត្តិទុកបើគ្មានសល់អ្វីទេអើវារលាយរូបពេលដែលលោកនេះតែម្ដងទេនៅលើ Sastra Film App